បាទជំរាបសួរបាទជំរាបសួរជំរាបសួរបាទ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 សូមមនុស្សសូមសួរតិចបាទសួរតែឆ្ងល់ណាសួរច្រើនក៏បានបាទតើមនុស្សរងឯងហាត់នៅក្លឹបណាអាឡើយខ្ញុំហាត់ហាត់ណាក្លឹបអឺខំក្លឹបខំក្លឹបព្រំសំណាងអូបាទគឺអញ្ចឹងនៅសស្នាក់អត់នៅសស្នាក់អញ្ចឹងអូលោកគ្រូមើលថាមកបាទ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 ក្លឹបអាយដាំហាញ់សកលអូអូអូបាទអឺតើមួយទៀតចង់ឲ្យហឺតើក្លឹបនេះជាក្លឹបចុងក្រោយរបស់មនុស្សឬមួយក៏ជាក្លឹបទី1ទី2ទី3ទៀតជាចុងក្រោយខ្ញុំអត់ដាក់ដូរក្លឹបទេខ្ញុំអត់ដាក់ដូរក្លឹបទេក្លឹបទី1ខ្ញុំក្លឹបទី1របស់ខ្ញុំក្លឹបចូលត្រាំត្រាវក្លឹបលោកគ្រូទីណារ៉េទីណារ៉េបាទហើយលោកគ្រូទីណារ៉េជាមួយខ្ញុំចូលក្លឹបវត្តហើយចូលសាព័ន្ធចលាហើយក្លឹបទី2ក្លឹបអាឡាខ្ញុំណាមអាឡាហ្នឹងអូបាទក្លឹបតអូក្លឹបតអូអត់ជួយឈ្មោះទេណាត់តាដើរហាត់ហាត់លេងលេងអូខេអញ្ចឹងតាមនុស្សវ័យដូចជាគុណខ្មែរអតាមុនគឺលឺឃើញដាក់ប្រាក់ដាក់នាយកឋានអង្គរៈបាទអាហ្នឹងគេអាហ្នឹងម្ចាស់ក្លឹបគេប្រាប់អញ្ចឹងបាទតាខ្ញុំអត់ដាក់ឈ្មោះត្រាំត្រៅតែពេលនោះខ្ញុំឃើញមនុស្សទៅហាត់នៅក្លឹបហ្នឹងដែរហ្នឹងអត់ទេខ្ញុំតាហាត់លេងខ្ញុំតាហាត់លេងពេលគេស៊ូខ្ញុំនិយាយច្បាស់ខ្ញុំតាហាត់លេងអត់មានដាក់ឈ្មោះចូលទេបាទអញ្ចឹងបាទអញ្ចឹងនេះជាក្លឹបចុងក្រោយណាអត់មែនក្លឹបចាំងក្រងណាក្លឹបទី2ហើយក្លឹបហ្នឹងអូទី2អូខេយល់យល់ក្លឹបហ្នឹងនៅលេខទី3ទី4ទៀតបងក្លឹបហ្នឹងក្លឹបហ្នឹងដកស្រាដកស្រាច្បាប់លោះមួយទីណារ៉េអូខេជួត្រាំត្រៅបងជួតាមច្បាប់បាទបងប្អូនដឹងណាឥឡូវកម្រងដែលគិតថានៅពេលនេះបាទចិត្តណាចង់ដូរប្រហែល4 5ក្លឹបទៀតអត់បានហើយអត់មានដូចទេក្លឹបហ្នឹងល្អជាងគេហ្មងក្លឹបហ្នឹងក្លឹបពិសេសបាទនេះឲ្យគាត់ទេខ្ញុំឡើងទៅខ្ញុំចាប់ដាំហាត់ណាក្លឹបហ្នឹងឥឡូវខ្ញុំប្រាក់ជង្គង់បានកាយបានថត់បានអីក្បាំងឥឡូវក្បាច់ខ្ញុំគ្រប់ 100% ក្បាច់គុំខ្មែរហ្មងអូខេចុះថ្ងៃមុនសំនួរគឺសួរថាមនុស្សខ្លាចឈាមឬមួយក៏យ៉ាងម៉េចឬមួយក៏ត្រូវច្រើនពេកគេសួរថាមនុស្សអត់ខ្លាចឈាមមនុស្សអត់ខ្លាចឈាមត្រូវពេកបើតាហ្នឹងកលាករធម្មតាដូចគ្នាបាទអត់ខ្លាចឈាមអត់ខ្លាចត្រូវច្រើនពេកទេអញ្ចឹងបងប្អូនណាមនុស្សគាត់មិនមែនខ្លាចឈាមទេព្រោះតែថ្ងៃហ្នឹងគាត់ចូលកាយនេះក៏ចឹងក៏ច្រើនពេកតែគេនិយាយណាគេនិយាយបាទហើយចាំជួយគាត់ទេចាំមើលថ្ងៃ30ហ្នឹងមនុស្សខ្លាចពេលចូលត្រូវច្រើនពេកឬក៏ខ្លាចឈាមឬក៏ខ្លាចអីហើយមួយទៀតខ្ញុំសួរមួយទៀតបាទបងព្រំដំណាងខ្ញុំសួរគាត់មិញនេះបាទគាត់ថាគាត់បង្ហាត់ចង្គង់ទៅមនុស្សហើយមនុស្សបង្ហាត់អីទៅគាត់វិញមិនលីថាមនុស្សបង្ហាត់ញ៉ាំស្រីទៅគាត់តែថាខ្ញុំលឺពាក្យហ្នឹងមិនខ្ញុំលឺបងប្អូនខ្ញុំអរគាត់និយាយលេងឯងខ្ញុំអូចុចញ៉ាំស្រីឯងតែខ្ញុំមានហ្វាន់ស្រៃច្រើនយើងគាត់ស៊ូខ្ញុំអូណាគេហ្នឹងខ្ញុំថាហ្វាន់ខ្ញុំគេចូលចិត្តខ្ញុំប៉ុណ្ណឹងបាទតើពេលនេះមនុស្សមានគ្រួសារហើយនៅខ្ញុំមានប្រពន្ធមានប្រពន្ធហើយដល់មានកូនតូនមកហើយកូន2បាទបាទអូខេអញ្ចឹងប្រពន្ធជាកម្លាំងចិត្តពេលការប្រកួតកូនអញ្ចឹងណាបាទអញ្ចឹងនេះជាតាមផ្ញើតាមខ្ញុំណាកុំខូចពេកបាទបាទបងប្អូនខ្ញុំជាយមកំខូចដោយរស់សព្វណ្ណខ្ញុំជាយមតែមកចង់ខូចដោយរស់សព្វណ្ណបាទខ្ញុំបាទអរគុណ